គណៈកម្មាធិការជាតិបង្ក្រាបបទល្មើសព្រៃឈើប្រតិបត្តិការនៅឯព្រំដែនរដ្ឋបាលព្រៃឈើរកឃើញឈើខុសច្បាប់រាប់សិបម៉ែត្រគូបឯណោះនៅកណ្ដាលរាជធានីភ្នំពេញគណៈដែលគណៈកម្មការជាតិបង្ក្រាបនិងទប់ស្កាត់បទល្មើសព្រៃឈើកំពុងតែប្រតិបត្តិការការងាររបស់ខ្លួននៅតាមព្រំដែនឯណោះឯរាជធានីភ្នំពេញឯវិញកាលពីចុងសប្តាហ៍កន្លងទៅនេះគេបែរជាបានរកឃើញឈើប្រណិតខុសច្បាប់រាប់សិបម៉ែត្រគូបឯណោះត្រូវបានគេលាក់ទុកនៅក្នុងឃ្លាំងសិប្បកម្មមួយកន្លែងកណ្ដាលរាជធានីភ្នំពេញបើតាមលោកឈៀងឌីណានាយសង្កាត់រដ្ឋបាលព្រៃឈើរាជធានីភ្នំពេញបានឲ្យដឹងថាការរកឃើញទីតាំងស្តុកឈើខុសច្បាប់នេះគឺធ្វើឡើងបន្ទាប់ពីកម្លាំងរបស់លោកបានតាមដានរថយន្ត Mark Ford មួយគ្រឿងដែលសង្ស័យថាដឹកឈើខុសច្បាប់ចាប់តាំងពីស្ពានជ្រោយច្វាមករួចក៏តាមមកដល់ទីតាំងសិប្បកម្មដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវលេខ103ក្នុងសង្កាត់ផ្សារដើមស្កូវខណ្ឌចំការមនហើយដោយមានការសម្របសម្រួលពីលោកកែវសុជាតិព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញទើបឈានដល់ការឆែកឆេររោងសិប្បកម្មនោះជាមួយគ្នាបើតាមលោកច័ន្ទថេតថេនរៈនាយខណ្ឌរដ្ឋបាលព្រៃឈើកណ្ដាលបានឲ្យដឹងថាក្នុងប្រតិបត្តិការចោះឆាយឆេរឃ្លាំងសិប្បកម្មនោះគេបានរកឃើញឈើជាច្រើនកំណាត់ក្នុងនោះមានកំណាត់ឈើប្រភេទធ្នង់និងកុកគីជាច្រើនដែលមានមុខកាត់ធំៗព្រមទាំងរណារអាឈើផងដែរដែលគ្មានឯកសារលិខិតស្នាមបញ្ជាក់ពីភាពស្របច្បាប់ឡើយទោះជាយ៉ាងណាក៏ដោយឈើទាំងនោះត្រូវបានកម្លាំងរដ្ឋបាលព្រៃឈើដកហូតយកទៅរក្សាទុកនៅស្នាក់ការខណ្ឌរដ្ឋបាលព្រៃឈើកណ្ដាលដើម្បីបន្តនីតិវិធីទៅតាមផ្លូវច្បាប់